ដោយសារតែមានការកំរាមកំហែងលីកាដូខកចិត្តចំពោះការបដិសេធបែបរើអាងលើការផ្នែកសុខភាពអ្នកជាប់ឃុំលោកកឹមសខាប្រកាសឲ្យការពារសិលឹកឆ្នោតចាប់ពីពេលនេះតទៅក្រុមរដ្ឋអ៊ីស្លាមបាត់បង់ទឹកដីតែរីសាយផ្នែកមនោគមវិជ្ជាព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ VOFM ចាប់ប្រធានស្ដាប់ជាទីគោរពព័ត៌មានជាតិជាដំបូងនេះគឺយើងនិយាយអំពីលោកកឹមសុខាប្រកាសឲ្យការពារសិលឹកឆ្នោតចាប់ពីពេលនេះតទៅក្រោយការបោះឆ្នោតឃុំសង្កាត់បានបញ្ចប់ទៅប្រធានគណៈបកប្រឆាំងប្រាប់ឲ្យសកម្មជននិងថ្នាក់ដឹកនាំគណៈបកទាំងអស់ផ្ដោតលើការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2018ទន្ទឹមនឹងនេះលោកកឹមសុខាបានប្រកាសឲ្យការពារសិលឹកឆ្នោតប្រជាពលរដ្ឋដែលបានបោះឆ្នោតឲ្យក្នុងការបោះឆ្នោត
លោកកឹមសុខាអះអាងថាប្រជាពលរដ្ឋខ្មែរភាគច្រើនចង់ឲ្យមានការផ្លាស់ប្តូរជាពិសេសការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017នេះលោកថាសន្ទុះអ្នកគាំទ្រគណបក្សសង្គ្រោះជាតិកាន់តែកើនឡើងបន្ទាប់បីជាមានភាពមិនប្រក្រតីក៏ដោយប្រធានគណបក្សប្រឆាំងបានថ្លែងបែបនេះនៅក្នុងវេទិកាជួបជាមួយបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតខេត្តកំពង់ស្ពឺនៅថ្ងៃទី28 មិថុនានេះទន្ទឹមនឹងនេះលោកក
ក្នុងនោះដែរក្រុមប្រឹក្សាគុំសង្កាត់បានណែនាំឲ្យសកម្មជននិងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិទាំងអស់ត្រូវធ្វើកិច្ចការសំខាន់ពីរគឺទី1ប្រមែប្រមូលកម្លាំងដែលចង់ឲ្យមានការផ្លាស់ប្ដូរមកគ្រប់គ្រងមកបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិកាន់តែច្រើនឡើងពិសេសត្រូវលើកទឹកចិត្តឲ្យប្រជាពលរដ្ឋទៅចុះឈ្មោះបោះឆ្នោតទាំងអ្នកមិនទាន់ចុះឈ្មោះនិងអ្នកទើបគ្រប់អាយុបោះឆ្នោតមួយវិញទ
ដែលបានធ្វើឲ្យគណៈបកប្រជាជនកម្ពុជាដែលទទួលបានការគ្រប់គ្រងច្រើនជាងគេសតតែបានអះអាងពីគោលចំហឆ្នះដឹកនាំប្រទេសនិងនៅបន្តដឹកនាំប្រទេសបន្តទៀតសម្រាប់គណៈបកប្រជាជនកម្ពុជាដែលបានឈ្នះក្នុងការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះបានលើកពីហេតុផលមួយចំនួនធ្វើឲ្យសម្លេងគ្រប់គ្រងគណៈបកកាន់អំណាចនិងការឡើងថែមទៀត ហើយនៅតែបន្តឈ្នះក្នុងការបោះឆ្នោតជាតិជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ដោយកាលពីឆ្នាំ2008ដែរលីកាដូខកចិត្តចំពោះការបដិសេធបែបរើសអើងលើការពិនិត្យសុខភាពអ្នកជាប់ឃុំនៅថ្ងៃទី28ខែមិថុនាអង្គការការពារសិទ្ធិមនុស្សលីកាដូបានចេញសេចក្តីថ្លែងការណ៍សម្ដែងការមិនពេញចិត្តចំពោះការបដិសេធបែបរើសអើងចំពោះការផ្ដល់សេវាថែទាំសុខភាពដល់មន្ត្រីសិទ្ធិមនុស្សដែលកំពុងតែជាប់ឃុំនៅពន្ធនាគារសាវិសាធ្វើសេចក្តីរាយការណ
ស្ថាប័នសុខភាពនិងសេវាកម្មសុខភាពនៅក្នុងប្រទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ដោយបានសម្ដែងការខកចិត្តចំពោះការបដិសេធដោយមិនត្រឹមត្រូវនិងបែបរើអើងចំពោះសិទ្ធិទទួលបានការថែទាំសុខភាពចំពោះមន្ត្រីសិទ្ធិមនុស្សរបស់ខ្លួនដែលកំពុងជាប់នៅក្នុងពន្ធនាគារ សេចក្តីថ្លែងការណ៍បានបញ្ជាក់ថាក្រុមគ្រូពេទ្យរបស់អង្គការលីកាដូតែងតែចុះពិនិត្យសុខភាពលោកនីសុខាលោកណៃវងដានិងលោកយីសុកសានចាប់តាំងពីពួកគេត្រូវបានឃុំខ្លួនប៉ុន្តែការចូលសួរសុខទុក្ខនិងការផ្ដល់សេវាថែទាំសុខភាពត្រូវបានរឹតបន្តឹងចាប់តាំងពីខែមេសាឆ្នាំ2015មកមូលហេតុនេះគឺបានធ្វើឲ្យអ្នកទាំងនោះមានបញ្ហាសុខភាពធ្លាក់ដុនដាប សេចក្តីថ្លែងការណ៍ដដែលបានបន្តថាអង្គការលីកាដូព្រួយបារម្ភជាខ្លាំងដោយបានទទួលដំណឹងថាអ្នកជាប់ឃុំទាំងបីនាក់មានបញ្ហាសុខភាពធ្ងន់ធ្ងរពិសេសគឺលោកនីសុខាដែលបានដួលសន្លប់នៅក្នុងបន្ទប់ទឹកក្នុងពន្ធនាគារកាលពីថ្ងៃទី15ខែមិថុនាស្ថានភាពបែបនេះត្រូវបានអង្គការលីកាដូជឿជាក់ថាអាចបណ្តាលមកពីការបដិសេធចំពោះគ្រូពេទ្យក្នុងការផ្តល់សេវាពិនិត្យនិងថែទាំសុខភាពឲ្យបានជាប់ជាប្រចាំដល់អ្នកទាំងនោះព្រមទាំងស្ថ
nơi bẩn tốt phòng đáy. Đại xa tại miền Akara vươn một khăn khả đại rụp lúc bàn bằng hành múc nơi tòa lạc cầm phúl. Đảm bấy cho rùm sao vần ác ca lơ bẩn đăng xa tốt chùm tốt tên nâng ca bà đề xa xâm nào xông nơi cà rạc khúm, rô bó tòa lạc ca xa lạ ô tô. Sẽ kết thúc các bạn bảo toàn tiết tha tớp tại Sapada Monite đại miên ca ảnh nhạc ảo Krupet Likado bàn cho tư bình nất nâng nẹ tiếng nút đòi bình lệnh vinh. Nhà này các đói vật sự bí dụ mình ai xông ca bình chạy bì bà thiên bùn thân kia bà xo bàn tế chung vinh bánh hà ni.
Bên tốp sản ca bó chân hót đài bần đông đã ông ca xong cung xì vừa chỉ trang là công phong trở bàn cổ xu mạp tây bình đất mơ phê lạch bắp đảm bày chập thân ca. Bên tốp bì rong xa bảo miễn bì lục nì dư rộng trời hồn sàn. Tù chìa dàng nà kà nạp bàn dụ bái môi đài bàn châu ruông xong tốp bà cúp bà chênh khăn ca bó chân hót không xong cạch dụ thá. Bên tốp sản ca bàn đá tu nà tì dàng xong khăn khăn ca khó mơ đồng nà ca bó chân hót. Hai cua tà trở bàn lực thực chất គណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏បានវិដំឡៃមិនខុសពីគណៈបកនយោបាយផ្សេងៗនិងមជ្ឈដ្ឋានទូទៅដែលថាការបោះឆ្នោតឃុំសង្កាត់អាណត្តិ4កន្លងទៅនេះគឺមានលក្ខណៈល្អប្រសើរតែគណៈបកនេះអះអាងថាចំណុចវិជ្ជមានទាំងនេះក៏ដោយសារតែមានការចូលរួមពីបន្ទប់ស្ថានការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលហើយគណៈបកប្រជាធិបតេយ្យមូលដ្ឋានជំរុញលើកទឹកចិត្តឲ្យបន្ទប់ស្ថានការណ៍បន្តការងារនេះនៅក្នុងការបោះឆ្នោតលើក្រោយ
ចាប់វិធានការលើក្រុមអង្គការសង្គមស៊ីវិលទាំងនោះទោះជាយ៉ាងណាគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលបានចូលរួមប្រកួតប្រជែងការបោះឆ្នោតឃុំសង្កាត់ជាលើកដំបូងនិងទទួលបានតំណែងត្រឹមត្រូវចំទប់ទី1នឹងទី2ចំនួន2នាក់អះអាងថាបន្ទប់ស្ថានភាពបានដើរតួនាទីយ៉ាងសំខាន់ក្នុងការឃ្លាំមើលដំណើរការបោះឆ្នោតលោកសាមអ៊ីនអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានប្រាប់វិទ្យុវិយោនៅថ្ងៃទី23មិថុនានេះថាក្រុមអង
trong cả ngày mình tập tan cả trong này quạt tăng tài mình to tất cả mình to thì một tiếp dịp tết mình đặt hàng quạt nào xem thì quan đọc bài thằng một mình bạn tôi dương vừa đi tầm lại mình đã tự khăn lấy cái cá và có đầm bay luôn chừng này làm việc cá quạt nào mỗi tết tây đòi sửa đây mình tết quá tuần tầm này nên ông pi cái nắp bạc rồi chia tập tài một thằng ở mỹ có ông pi vừa nêu ở ra tháp bà campuchia bên chốt ca cùng riêng cùng hai đòi cái cá bò ông ca sừng cùng si vớt phong đại ai nhà cái đòi cho loài top tận nâng bên chia ra bò bật mốc ra tháp bà ao chặt cá lừa bên top thằng cá nẹn ông pi cỏ xuống hạ tới lục hiu sụp hẹ đang tha cỏ xuống còn bung chặt nẹn chùm nến ao pi nết mờ phơi bắp đầm bay chặt thằng cá lừa cầm ông ca sừng cùng si vớt đòi tha ông ca tiếng sai sập nú mình toàn cho bên chia tầm tới tạm chấp bắp ai nhà mấy lục xong còn thì mỹ nị chịu bật bát ông nâng chia sẻ mặt trận mới này bằng tập thành cá ban bên chợ thả cả lực lớn rồi bỏ lược này chưa làm thấy chúng mình cả bằng cách bằng tập thành cá bỏ chân cứ ai chỉ cả vô chờ lòng bước thả bằng tập thành cá bỏ chân nào chia bằng đồng ông cả sẻ mặt cùng sờ chụp bắp bằng cách láng rồi dẹp phải lấy đầm bay khó mở cả bỏ chân nào tại bên nọ hỏi cả bậc cả là tập hỏi chân nào chỉ phải cả chọc sập group bằng tập thành cá co tới ban rộng sai phong đài lúc hàng đại thác cả bằng cách bằng tốc thành cả bọt nào ní mình miền cùng nứt phơi chia tì tăng một lần hẳn, xem lại cả phơi bạ để vọt bò nửa tỷ. Bây giờ lục hồng sắc hua cứ lục sợi cứ làm óng trở bàn presapia bạc cả tổ squat chia sẻ mặt chặt presapia bình sét áo chân nô đầm này phải đây là bộ lục sợi đai cầm phong tại chọp phun thành nghề kiếm cá sna đạp bay cặp phe đầm bay chân nô lục hồng sắc hua đòi xa lục hồng sắc hua bạc cả liên lên pi đầm này cả pi khai cầm phe chân nam pi bọn đập làm pi cá liên lên đi đòi xa tại chập bắp đây pi cái nắp pan yêu bài để tôm nằm phơi với sát và ra năng lực ôm sân ông sầm an của tây liên lên pi bờ thiên cả nạp bạn năng pi sma chắc cả nạp cam mặc cả nạp yếu rồi bóc cả nạp bạn bờ trang phong đài khát sơ thi rì cả nơi khung cảnh bờ chung bình ông bậc ngày ti mà phây bầm buồn mị thôn nà ní bậc sập hia campuchia ban sầm rách tổ tua squal lục sậy quân lùm ông phe rìa lục hồng sọc húa chia sma chắc bậc sập hia bình sắt ao chấm nuốt đầm này đây rồi bờ lục sậy đài cầm phong cho bồn tình nia kia cào bọt chào bậc căn thá ban khai bần lom ai cả xa xa thiền nã prapra ai cả xa xa thiền nã khai khai nâng nhu nhung ao prapra bọt ốc rết tẹt tông nâng pành hà prom đan campuchia việt nam nâng cào pi lục lia lên pi đầm này nâng pi sma chất cân nặng kamaka nị du rồi bờ cân nặng bạc prachang lục sợi côn lồng ong trở bàn cân nặng bạc xòm rèn xi snao đã chia bay cặp hiệp sma chất bật sập hía đầm bay chùm nuốt lục hồng sọc hua chia đầy rồi bờ lục sợi đại ban lia lên pi đầm này cao pi khai cùng phe chân nam pi pon đập bầm pi lục mòm bồn niếng nẹ nuông pịa bật sập hia ban ở đằng thá lục sậy quân lầm óng đào châu đầm nang nơi phu mập pịa chỉ mùi lục hồng sọc húa ai khai chia bay cặp hiệp sama chật bật sập hia nia pel nị bán đòi xa tay nẹ châu lệ riêng bầm rồng pì nẹ nơi khẳng mộc lục sậy ban lia lên pì đầm nay nia pel thamay thamay nị
Sôm bình chạy thà cao bịt ngay tìm mập hay bay khai cùng phía chân nằm bì bọn đọc bàm bí. Lúc hông sọc hùa xa mà chất bật sập hìa cả nạ bạ xòm đèn xí. Bàn sơ xê lì khách lìa lên bì đầm náy sọp khía nâng lục miệt sơ văn ra, nâng lục ôm xâm an đài. Mù là hết nơi ca lìa lên nít trừ bàn nẹ tiếng bay bình chạy thà, đòi xa tay mù là hết tòa khuôn. Vẫn tại nẹ bị phía mùi chùm nuôn bàn lực làng thà ca lìa lê ní, đòi xa tại mù là hết khai dự lìa bạ tè bàn nó, kéo bị chấp bắp đầy bì kê nạ bạ nè dô bái để tướp nâng thư vì sao tà nạ cầm thamay, miên lẹ kê nạ tăng răng chương môn, đòi ham pram mần áo nẹ miên tốt thư chìa bà thiên, nâng chìa xa ma chất kê nạ cầm mạ ca nì dụ rô bọ kê nạ bạ nè dô bái nà mùi lời. Đói xa tay chấp bập ní, lúc xóm rèn xí có trời bằng khom chất lìa lên bì bà thiên kè nạ bạ sân cừu chết đôi khí nhiệt đài. Vẫn tay bà tu chì lìa lên có lúc xóm rèn xí nơi miên ạ thị bồn nơi khăn ông bạ đọt đài. Hồi lúc rất tay bàn to kà viê bà hà mọc lưu kè nạ bạ bà chì chôn Campuchia, chìa bì xế lúc nì dụ rật mần trầy hôn sàn, rà hốt vư ai lúc hôn sàn khăn, bà miên xa nà thư vì sao tà nạ cam chấp bắp đầy bì kê nạ bạ nè dụ bài ní bằng thaym tiết, đàm bây rìa riêng cầm oi toàn đất lúc loàn cách ca rộ bọ kê nạ bạ nè dụ bài, đài lúc xa nhá cư xâm đáy tờ lơ lúc xóm rèn xí ní tè mạ đồn. Nước ngay tìm một phê bàm buôn khai mê thân á sáu tơ bàn báo xa bàn á ca chùm nôm chùm rẽ lời lục hông sọc hú. À tay tạ xa mạch chắc bà sập hiê kê nạp bạ xa bằng xí bẹp bòn tình nâng rương khai nâng pra sân thị xa nhà bồn đán Campuchia Việt Nam. Cô rõ bình chọc xa bàn á ca sáu tơ xâm rạch đồng cơ xa krom xa lạ đồng bồn rì thị nì bàm bình tục chị bàn ca. Bố cư mì nê thà lục hông sọc hú trơ chọp tô bàm bì chân nằm đọt đá rương ตลาดกาจอปิบอทคลายมันลอมเอกสารสาธารณะบอทปราบปราเอกสารสาธารณะคลายหนังบอทยุ่งยงบงกอมีนเพื่อเวกเวอร์ทงทงอดอสันเดสอกสังคมได้ใจอัปรันเตียโตตามเมตราประมวยมาเพย์ประมวยเมตราประมวยสามสับนั่งเมตราบุญไรกาสปรัมในกรมประมตวนเปะปอนกาคลายสันทิสัญญาพรมแดนกัมพูชีเวียดนามชนะมวยป้อนประมวยเจ็ดสับประมวยเอกสารนุบงฮอกขนมเพย์เฟสบุ๊กระบอลุกซามดังซีอัตตาปะทิงกันอัปสังกุจิต ใกล้การประกาศสปอร์ตเพียบกรมประชาคมสังกัดทำไมรวยรวยให้กรมประชาคมสังกัดไม่นุไปแทรกคมสังกัดได้ขณะปะประชังชนะชนะนันเตอร์บอชนะจิระเรือทำไมแต่การบอชนะจิระเรือนุคือมีแต่สมัชชากรมประชาคมสังกัดได้จบชนะปนอจีนะจิระเรือโปมันแมนโปรัชชินะบอชนะจิระเรือโดยบอชนะจิระเรือกรมประชาคมสังกัดนุตีโดยชนะตุนตีเมพมในขนมคมสังกัดจัดปรามรอยนันเตอร์ปลาปโดไปเมพมโกตากระนาปะกระนำนัดมอเชียเมพมโกตากระนาปะประชังเวงโดยสาขึ้น ทางเมพมเรจังปิโกตาปะนิฮายเติบกระนาปะมุ้ยสนาอัยโปรัชชินะบอชนอจิระเวงแต่ตระบางกระนาปะจบชนาตังปีปะได้สัตว์จะไปมินัสดับจิตีมิตรัยยืนงเวิลมาลมอัดปอดมินนี่ในครั้งในตีเหตุการณ์สำคัญได้รับจำจุนได้ขาดสถีนีปีบันเต็กเจนี การไปทางไอตีมาเผยประบายแค่ไม่ถึงหน้าหลุดคงเส้นตระบานประกาศโจกันดำเนินจีอภิบาลที่นี่พรมเป็นเพลกาจนุลปาสจิตวงได้เตร่โจในวันมณฑะเจงปีดำเนินจีอภิบาลที่นี่พรมเป็นหลุดปาสจิตวงอมพีนี่อัยมันเตร่ต้องอ้อโจรวมกาปีนังอภิวาที่นี่พรมเป็นนังสมโตดอโปรจีโปรจมพูกกามูจำนวนจำนายหลุดคงเส้นประยานังขัดข้ามบอมราเซวาสาธารณบานอ้อจูนประจีโปรดริกาปอดมินิจูนดอยกุนสมบู ថ្ងៃនេះខ្ញុំបានបញ្ចប់បេសកកម្មរយៈពេល50ខែក្នុងអាណត្តិការងារជាអភិបាលរាជធានីភ្នំពេញស្របតាមច្បាប់ដែលបានកំណត់មន្ត្រីមុខងារសាធារណៈត្រូវចូលនិវត្តន៍ក្នុងអាយុ60ឆ្នាំខ្ញុំសូមអំពាវនាវដល់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធបុគ្គលិកកម្មករនិងប្រជាពលរដ្ឋទាំងអស់បន្តគាំទ្រនិងចូលរួមការពារអភិវឌ្ឍរាជធានីភ្នំពេញថែមទៀតប្រកបដោយមោទនភាពនិងដោះស្រាយរាល់បញ្ហា ประชมนีนี้ได้จุกใจนิจีสมได้จ้องคร้อยระบบโลปาสจิตวงอาเตตะอภิบาลิตนิพนุปิงในเปิดโลกตรบาราทภิบาลได้เอาโจนิวัตเนื่องจุมนุได้โลกคุณเสียงได้จีอาเตตะอภิบารงโลปาสจิตวงบานบันแทมติดท้ากิดขัดคอมพรังแปลงกันลองมกบังการจีสนาได้เนื่องบังการจีสมัตพอลนีนี้ได้บานการล้านึกนองริตนิพนุปิงบาตุใบจีสมัตพอลตั้งอ่อนนุเนื่องเหมือนตอนปิงจัดตามดําเรกา ระบบประชาธิปไตยอย่างน่ากอดด้อยอัญญาโทริจินิพนุปิงบานโจรุ่มดอสไรปัญหาหนึ่งก่อสร้างสมรรถพลจังนุออกปีกำลังกายนึ่งกำลังจัดดับใบจุยจิตมิตรพรมให้ลูกสมอภัยโตจมพุ่งประชาธิปรัฐจมพุ่งกิจการมูจำนวนได้เชื่อกลมหอกการเมียนได้อาเจตนาหรือจันลอประหองโดยประการนามุย
គូបញ្ជាក់ថាកាលពីថ្ងៃទី17មិថុនាឆ្នាំ2017ព្រះមហាក្សត្រខ្មែរបានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់តែងតាំងលោកហ៊ុនសែងជាអភិបាលរាជធានីភ្នំពេញជំនួសលោកប៉ាសយុទ្ធវង្សដែលត្រូវចុះនិវត្តន៍លោកប៉ាសយុទ្ធវង្សត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់តែងតាំងជាទីប្រឹក្សារដ្ឋាភិបាលមានឋានៈស្មើនឹងរដ្ឋមន្ត្រី ការស្នើរៀបចំអភិបាលរាជធានីភ្នំពេញថ្មីនេះធ្វើឡើងតាមសំណើរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកខួនស្រេងអភិបាលរាជធានីភ្នំពេញបានបដិញ្ញានឹងខិតខំបំរើសេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យមានលក្ខណៈល្អប្រសើរនិងចិត្តស្និទ្ធជាទីបំផុតជាពិសេសការកសាងសមត្ថផលនានានៅក្នុងរាជធានីភ្នំពេញបន្ថែមទៀតបន្ថែមពីនេះលោកក៏បានបដិញ្ញាផងដែរចំពោះការលុបបំបាត់បញ្ហាគ្រឿងញៀនឲ្យខានតែបាន ព្រមទាំងពង្រឹងមន្ត្រីឆ្ការក្រមអវត្តទាំងអស់ដែលជាចំណោះឲ្យរដ្ឋបាលរាជធានីភ្នំពេញត្រូវតែកែលម្អឥរិយាបថរបស់ខ្លួនពីចវៃញៀយឲ្យខ្លាយទៅជាអ្នកបម្រើប្រជាប្រដ្ឋយ៉ាងពិតប្រាកដជាការកត់សម្គាល់នៅក្នុងអាណត្តិលោកខុនស្រេងជាអភិបាលរាជធានីភ្នំពេញនេះគេឃើញមានអភិបាលរងចំនួន 6រូបដែលភាគច្រើនសិតសឹងតែជាវិក្មេងនិងមានកម្លាំងផងដែរព័ត៌មានជាតិជាចុងក្រោយនេះគឺក្រសួងណែនាំឲ្យក្រុមហ៊ុនទូរស័ព្ទជូនដំណឹងមុនពីគម្រោងខ្ចីលុយនិងភ្ជាប់សេវាផ្សេងៗ ប្រធានយុត្តកតុរគមនាគមន៍កម្ពុជាលោកម៉ៅចារ្យាបញ្ជាឲ្យក្រុមហ៊ុនផ្ដល់សេវាទូរស័ព្ទចល័តទាំងអស់ពិនិត្យឡើងវិញនៅរាល់សេវាកាត់ទឹកប្រាក់របស់អតិថិជនខុសពីធម្មតានៅក្នុងលិខិតរបស់លោកម៉ៅចារ្យាដឹងថាបច្ចុប្បន្ននេះអ្នកប្រើប្រាស់ទូរស័ព្ទចល័តរអ៊ូរទាំនិងខំសម្បាយ៉ាងខ្លាំងនៅពេលពួរគាត់ត្រូវបានកាត់ទឹកប្រាក់ខុសពីធម្មតាដល់ពលមានសារ SMS ជូនដំណឹងមុនឬមិនបានផ្ដល់លេខកូដឬផ្ដ
Radio FM. ព័ត៌មានអន្តរជាតិចាប់ប្រិមានស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយាយអំពីក្រុមរដ្ឋឥស្លាមបាត់បង់ទឹកដីតែរិស័យផ្នែកមនោគមវិជ្ជាទឹកដីដែលគ្រប់គ្រងដោយក្រុមរដ្ឋឥស្លាមទាំងនៅស៊ីរីនិងអ៊ីរ៉ាក់ត្រូវកងទ័ពរដ្ឋាភិបាលដណ្ដើមយកមកវិញជាបន្តបន្ទាប់ត្បិតថាបាត់បង់ទឹកដីប៉ុន្តែមនោគមវិជ្ជាពួកគេបានរិស័យពីពេញពិភពលោកនេះជាបញ្ហាប្រឈមដែលសហគមន៍អន្តរជាតិត្រូវតែដោះស្រាយរីកាព័ត៌មាននេះជូនដោយពេញផេងរយៈពេល3ឆ្នាំបានកន្លងផុតទៅបើគិតតាំងពីក្រមរដ្ឋអ៊ីស្លាមបានប្រកាសខ្លួនជារដ្ឋឯករាជ្យនៅក្នុងតំបន់ពួកគេកាន់កាប់នៅប្រទេសសេរីនិងអ៊ីរ៉ាក់ក្រមនេះបានប្រកាសផ្ដាច់ខ្លួនជារដ្ឋអ៊ីស្លាមបន្ទាប់ពីវេលលុកដណ្ដើមបានទីក្រុងមូស៊ូលជាទីក្រុងធំទី2នៅក្នុងប្រទេសអ៊ីរ៉ាក់កាលពីថ្ងៃទី29មិថុនាឆ្នាំ2014ក្រុមរដ្ឋអ៊ីស្លាមបានឆ្លៀតឱកាសពេលមានចំនួននិកាយនិងការយល់ច្រឡំបង្កើតជាវិវាទនៅសេរីនិងអ៊ីរ៉ាក់ដើម្បីពង្រីកឥទ្ធិពលយ៉ាងណាមិញដែនដីឈ្លានពានបានទាំងនៅសេរីនិងអ៊ីរ៉ាក់មិនគង់វង្សយូរអង្វែងឡើយនៅអ៊ីរ៉ាក់កងទ័ពបានធ្វើប្រតិបត្តិការវាយលុកដណ្ដើមយកក្រុងមូស៊ូលឈានដល់ដំណាក់កាលចុងក្រោយនិងគ្រប់គ្រងបានស្ទើរទាំងស្រុងកងទ័ពអ៊ីរ៉ាក់បញ្ជាក់ថាក្រុមសកម្មប្រយុទ្ធពេលនេះកំពុងស្ថិតនៅក្នុងតំបន់មានទំហំប្រមាណ1គីឡូម៉ែត្រការ៉េប៉ុណ្ណោះចំណែកនៅក្នុងប្រទេសសេរីអាមេរិកបានគាំទ្រដល់ក្រុមអ្នកប្រយុទ្ធខឺតធ្វើប្រតិបត្តិការដណ្ដើមយកទីក្រុងរ៉ាខ្វាជាទីតាំងរបស់ក្រុមរដ្ឋអ៊ីស្លាមមកវិញកងទ័ពក៏បានសហការជាមួយកងកម្លាំងចម្រុះផ្សេងទៀតដណ្ដើមយកបានទឹកដីពាក់កណ្ដាលវិញហើយពេលនេះបញ្ហាប្រឈមគឺជាការសាបព្រោះមនោគមវិជ្ជារបស់ក្រុមរដ្ឋអ៊ីស្លាមដូច្នេះសហគមន៍អន្តរជាតិត្រូវមានកាតព្វកិច្ចលុបបំបាត់ការបង្រៀនពីគំនិតជ្រុលនិយមដោយសារតែភាពជ្រុលនិយមក្រុមរដ្ឋអ៊ីស្លាមអាចបញ្ជាមនុស្សឲ្យធ្វើសកម្មភាពនៅកន្លែងផ្សេងផ្សេងគ្នាតំបន់មជ្ឈមបូព៌ាតំបន់អឺរ៉ុបនិងតំបន់អាស៊ីបានក្លាយជាតំបន់រងគ្រោះព្រោះតែអំពើភេរវកម្មស្ថិតក្រោមការអំពាវនាវនិងបង្គាប់បញ្ជាពីក្រុមរដ្ឋអ៊ីស្លាមព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺចិនផ្ដល់ជំនួយជាសភាវុធដល់ហ្វីលីពីនសម្រាប់ប្រយុទ្ធនឹងក្រុមភេរវកម្មកំភ្លើងរាប់ពាន់ដើមសំតោកំភ្លើងរាប់ពាន់ដើមរួមសំជាមួយគ្រឿងផ្ទុះជាច្រើនទៀតត្រូវចិនផ្ដល់ជាជំនួយដល់ហ្វីលីពីនសម្រាប់ប្រើប្រាស់ប្រយុទ្ធនឹងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនិយមនេះជាជំនួយលើកដំបូងចាប់តាំងពីប្រធានបដីថ្មីហ្វីលីពីនប្រកាសចងរឹតចំណងមិត្តភាពជាមួយនឹងចិនរីកាព័ត៌មាននេះជូនដោយពេញផេង
ប្រទេសចិនកាលពីថ្ងៃទី 50 ล้านดอลลาร์อเมริกาជាឧទាហរណ៍នៃការចាប់ផ្ដើមយកសម័យថ្មីនៃទំនាក់ទំនងហ្វីលីពីនចិនប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโกឌូទេតេបានថ្លែងថាពិតជាល្អណាស់មានចិនជាមិត្តព្រោះចិនយល់ពីស្ថានភាពហ្វីលីពីនពេលខ្លះដោយសារតែខ្វះសម្ភារៈកងទ័ពស្ទើរតែលុតជង្គង់ចុះចាញ់ទៅហើយ ចំណែកអគ្គរដ្ឋទូតចិនប្រចាំប្រទេសហ្វីលីពីនវិញបានលើកឡើងថាសម្ភារៈជាសពាវុធចំនួនទី2របស់ចិននឹងត្រូវចែកចាយក្នុងពេលឆាប់ៗការផ្ដល់ជំនួយត្បិតមិនធំដុំប៉ុន្តែវាជាការចាប់ផ្ដើមសកម្មភាពថ្មីនៃទំនាក់ទំនងយោធារវាងប្រទេសទាំងពីរចិននឹងខំរិះរកលទ្ធភាពដែលអាចវឹកហាត់ចែករំលែកព័ត៌មានសម្ងាត់និងធ្វើសមយុទ្ធរួមគ្នាប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្ម សូមបញ្ជាក់ថាការប្រយុទ្ធក្នុងក្រុងម៉ារវីរវាងកងទ័ពជាមួយនឹងក្រុមសកម្មប្រយុទ្ធគាំទ្រក្រុមរដ្ឋអ៊ីស្លាមបានចាប់ផ្ដើមតាំងពីថ្ងៃទី 23 ឧសភាមកដល់ពេលនេះមានមនុស្សស្លាប់ជិត 400នាក់ក្នុងនោះក្រុមសកម្មប្រយុទ្ធ 290កងទ័ពរដ្ឋាភិបាលជិត 70នាក់ចុនស៊ីវិលជិត 30នាក់និងប្រជាជនចំនួនខ្លួនមានជាង 200នាក់ច្បាប់អញ្ញាសឹកត្រូវប្រធានាធិបតីប្រកាសប្រើភ្លាមៗនៅតំបន់រងគ្រោះហើយមិនដកវិញទេលុះ
ដែលបានតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវិយោកម្មវិធីផ្សាយបន្តគឺជានាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធានីយ៉ំពីមេភូមិគណៈបកសង្គ្រោះជាតិនឹងចូលជំនួសមេភូមិចាស់ក្នុងឃុំសង្កាត់ចិត្តប្រាំរយនិងបន្តមកទៀតគឺជានាទីភ្ញៀវប្រចាំសប្ដាដែលរៀបចំជូនដោយអ៊ុនសុកឡានីយ៉ំពីបើអាចជួយរកយុទ្ធធម៌សង្គមមានប្រសិទ្ធភាពជាងមេធាវីលោកជួងជុងងីចង់ប្រលូកនយោបាយនិ
Bà khnhóm đắng, khnhóm sai ở nhạc đắng. Bà khnhóm dồn, khnhóm bình dồn ở nhạc dồn. Khnhóm cư vật chụp khmai ơn trại chiết vì dô FM. Hạt ca sống khăn. ក្រៅប្រកាសសុពលភាពក្រុមប្រឹក្សាឃុំសង្កាត់ថ្មីរួចរាល់ហើយក្រុមប្រឹក្សាឃុំសង្កាត់ថ្មីនោះពិសេសឃុំសង្កាត់ដែលគណៈបកប្រឆាំងឆ្នះឆ្នោតនឹងត្រូវបោះឆ្នោតជ្រើសរើសថ្មីតែការបោះឆ្នោតជ្រើសរើសនោះគឺមានតែសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលជាប់ឆ្នោតប៉ុណ្ណោះជាអ្នកជ្រើសរើសពលគឺមិនមែនពលរដ្ឋជាអ្នកបោះឆ្នោតជ្រើសរើសដោយបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នោះទេដូច្
ដែលត្រូវបានគណៈបកជាប់ឆ្នោតទាំងពីរបដិសេធចំណុចនេះសំស្តាននីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធីដូចតទៅ ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ 4បានចេញលទ្ធផលជាផ្លូវការហើយកាលពីថ្ងៃទី25មិថុនាឆ្នាំ2017គណៈបកនយោបាយដែលចូលរួមប្រកួតប្រជែងបានប្រកាសទទួលយកលទ្ធផលដោយខ្លះទទួលដោយការពេញចិត្តខ្លះទទួលយកទាំងមិនសូវពេញចិត្ត គណៈបកនយោបាយចំនួន3ដែលដណ្ដើមបានតំណែងមេឃុំចៅសង្កាត់គឺគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចធ្លាប់គ្រប់គ្រងឃុំសង្កាត់ចំនួន1536ក្នុងចំណោមឃុំសង្កាត់ចំនួន1636នៅទូទាំងប្រទេសកាលពីអាណត្តិទី3បានរបូតអស់ជិត560ឃុំសង្កាត់ក្នុងចំណោមឃុំសង្កាត់ចំនួន1636នៅអាណត្តិទី4នេះ ចំនួនឃុំសង្កាត់ជិត500ដែលរបូតចេញពីគណៈបកកាន់អំណាចដ៏ចាស់វស្សាមួយនេះបានធ្លាក់ទៅលើគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏លេចធ្លោចំនួន489ឃុំសង្កាត់និងមួយឃុំបានទៅលើគណៈបកខ្មែររួមជាតិរបស់លោកញឹកប៊ុនឆៃដែលជាគណៈបកថ្មីបំបីចេញពីគណៈបកហ៊ុនសែនពេជ្រ
Tạm sẽ đầy nè nôm rồi bỏ cổ xuống mà hạp tây cao bì chân nằm bì bọn bà muối. Sẽ đầy bì nị tệ vị thi nây ca trở rửa mê phúm. Cứ cọng bạc xa không sẵn cắt nị mùi nị mùi trời chắt ai mê không cháu sẵn cắt. Thưa sẽ đầy rìa ca ổng bì chân mùa phúm đài là cổ xuống mà hạp tây. Tổ tu sqoal chìa phơi ca đàm bây trở rửa mê phúm xâm rạp phúm nị mùi nị mùi. Đối chân này, bà dương tạm sẽ kết đầy này nôm ní, không sẵn cắt châm nuôn buôn rồi cao sấp đài là cực cường đòi kênh nạp bạc sẵn cử chết châm nuôn buôn rồi bạc sập rằm buôn, kênh nạp bạc khmai rụp rùm chết châm nuôn muối, nâng trời trở rơ mê phùm thầm mây. Ní á chặt tục chìa ca prai prùl muối cú ở chạp ả rõm, kênh nạp ảnh nát môn môn mê phùm sơ tài tiếng ớ nơi tu tiếng bà tế, cực cường đòi kênh nạp bạc căn ẩm nạch. Nị tệ vị thi nây ca trở rửa mê phúm, cứ ca riêp chom trở rửa bay kê chôn mê phúm dàng tệch bay rút, xâm ráp phúm nị mùi nị mùi. Kroi bì riêp chom trở rửa bay kê chôn mê phúm rồi hỏi, krom prak xa khôm sẵn cắt trở bằng cách kê nạ kàm mạ ca bọt chân áo đài miên xa ma chức dàng trơn bay rút. Ca riêp chom bọt chân áo trở rửa bay kê chôn mê phúm, nây phúm nị mùi nị mùi cứ mình oi lưu rửa dạ bêl pram pi thang ngay, bần tòa pi thang ngay đã xa nào bay kê chôn. สมาชิกกรมประชาคมสังกัดตัวตัวบ้านสัญลักษณ์ชนบทมันเนี่ยมวยสัญลักษณ์สำหรับภูมิมวยนังกู้เชื้อเรือไปกระจุนบ้านตายมือเนี่ยปนอกอนุลาวมตามเมตราสามสับนังเมตราแปดสับประมวยในฉบับใดปีกาครุบกรองรัฐบาลคมสังกัดเมฆคมใจสังกัดนิมวยนิมวยตรายนายนอมเมภูมิได้จวบชนบทจิเพลกาหอยนุเอาได้ไปกระจุนจำนวนการบอกล้วนจีอนุประเทียนนังเชื่อสมาชิกภูมิเลือกสำนักดอลเมฆคมใจสังกัดดำใบดัจูนกรมประชาปินต์หนึ่งอนุมัติขนงระยะเปลี่ยงยูปรำปีทั้งไงบรรทบปีแตงตังเมพุ่มเจี๊ยพลอยกาเมพุ่มอนุประเทียนพุ่มหนึ่งสมาชิกพุ่มมันเตยบานกำนัดอนัดกลางเยลัยบาตามสิกใดนายน้อมปีนิเตวิธีในกาเจริญเมพุ่มนี้คือเมพุ่มอนุประเทียนพุ่มหนึ่งสมาชิกพุ่มเตียงอ้อเนื้อตูเตียงประเทศจังปีโกตาปะได้ชนะชนะในคมสังกัดสมัยนู่จำนวนนี้หายได้ลดกันลงมากกรมสังคมสีเวลรวมเตียงคณะปะนโยบายกลายรัฐบาลมวยจำนวนพองจังเอาเชื้อเรือเมพุ่มตามระยะกาบชนาทเชื้อเรือปีประชีพรวัตในขนมภูมิสมัยนุปตอลแต่มาดองคณะปะประชีทับไตมูลฐานเชี่ยคณะปะทำไมได้เติบหนึ่งบังเกิดมันตอนบานปีชนามพองหายเมียนเอากะตัวตัวบานอาสนะจำนวนพรำขนงกาบอชนาทเจริญกรมประชาคมสังกัดนี้ได้ยุลเคยทาเมพุ่มได้เจริญตังดอยกันนะปะคือประกาศจีคลายอำนาจปะปัตย์บาเมพุ่มได้บอชนาทเจริญตังดอยเรียนุเมพุ่มแตงนุบาจีคลายเรียเจียงคลายปะบาเกคลายเรียเกประกาศจีบำราเรียกันนะปะประชีทปไตยมูลฐานทลอบบานอัมพิวเนียวเอาอีกันนะปะนโยบายดาวตัวตัวบานเจยจำเนี้ยขนงดำในเมคุมใจสังกัดนายน้อมเตยสมาชิกกรมรักษาคุมสังกัดระบอกล้วนเอาทเวจเนี่ยสำรับสำรู้ขนงกาบอชนาทเชื้อเรือเมพุ่มดอยคลุนเองกาอัมพิวเนียวนี้ดอยซากันนะปะตืบบังการทำไมมวยนี่เมื่อเคยท้าเมพุ่มเพื่อจะเมินบานบำเพ็ญตุนิตีบำร้าประชีปวดไหลขนงระยะเปลกันลองเมาปนแต่สำนานี้มันเติบานตัวตัวสภาคุ้มปีกันนักปะจบชนาทเตียงปีคือกันนักปะประชีชนกัมพูชีนั่งกันนักปะสังกูเจียนุเตโดยกันนักปะเตียงปีอ่างทาประเทศกัมพูชีมันเมียนฉบับบอชนาทเชื้อเรือเมพูมไหลแต่กันนักปะประชีทปไตยมูลฐานเนื้อแต่โยธากันนักปะนโยบายได้ชนะหมกดำในกรมประชาคมสังกัดเนื้อแต่อายบังการเอาเมียนกาบอชนาทเชื้อเรือเมพูมโดยตัวปีประชีปรวัตตามระยะกาสำรับสำรู้ระบบกรมประชาคมสังกัดกันนักปะประชีทปไตยมูลฐานได้เติบเติบานบังการหลังนั่งเจ้าร่วมประกวดประเจงกาบอชนาทเชื้อเรือกรมประชาคมสังกัดเนื้ออนาติบุญนี้เมื่อเคยทาระยะเปลใบอนัดหมอกหายได้เมพุ่มตรบานเชื้อเรื่องดอยกรมรักษาคมสังกัดดำใบเอาช่วยการเงียบบกรมรักษาคมสังกัดปัตย์ดอยซากันลองเมกเมพุ่มเพื่อจราจรบานกิมเมื่อเคยทามันบานบำเพ็ญตัวนิติดำใบบำราพอลประโยชน์ประชีพรวัตเนตามูลฐานตัวตัววิ่งใบจิตดาวตามดานประชีพรวัตบำราการเงียหรืออ่างนันเนการนโยบายนังกุมเรียมกุมหายบำพัดบำเพยพรวัตขนงมูลฐานระบักลวนตัววิ่งสมมติจะทานในประเทศกัมพูชีเมียนคมสังกัดมวยปอนประมวยรอยสายสับประมวยนังใจเชียมวยเมินบุญปอนใบรอยหกสับบุญภูมิกันลองเติมเมพุ่มเติบานเชื้อเรือดอยกรมประชาคมสังกัดรวยตัวตัวสกอลดอยกระทรวงมหาดไทยปร
ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានឈានមុខនីតិភ្ញៀវប្រចាំសប្តាហ៍ លោកជួងជងីគឺជាមេធាវីមេរុកដែលត្រូវបានគេមើលឃើញថាភាកច្រាំងការពារក្តីឲ្យអ្នកនយោបាយសកម្មជនមកពីគណៈបកប្រឆាំងនិងអ្នកដែលមាននិន្នាការប្រឆាំងស្រិតក្នុងវ័យជិត 50ឆ្នាំលោកជួងជងីមានបទពិសោធន៍នៅក្នុងការបំពេញការងារជាមេធាវីអរិយាពេលជាង10ឆ្នាំហើយរយៈពេលជាង10ឆ្នាំនេះរឿងក្តីក្តៅក្តៅរបស់អ្នកនយោបាយដែលលោកទទួលការពារគឺប្រជាស្ទើរតែទាំងអស់ហើយលោកត្រូវបានគេដាក់រហាសនាមថាជាមេធាវីការពារក្តីមិនដែលឈ្នះបើទោះបីជាប
លោកក៏ចង់ចូលប្រឡូកក្នុងនយោបាយដែរចានៅពេលនេះសូមស្ដាប់កិច្ចសម្ភារវិញអ៊ុនសុកឡានិងលោកមេធាវីជួងជងីនៅក្នុងនីតិភ្នាក់ប្រចាំសប្ដាហ៍ដូចតទៅជំរាបសួរលោកជួងជងីចាបាទជំរាបសួរបាទចាអរគុណលោកជួងជងីដែលបានចំណាយពេលប្រកកិច្ចសម្ភារជាមួយវិទ្យុបយូនៅថ្ងៃនេះចាខ្ញុំសូមជំរាបជូនប្រិមិត្តស្ដាប់បន្តិចថាលោកជួងជងីគឺជាមេធាវីមួយរូបដែលលោកលោកស្រីនិងកញ្ញាតែងតែបានស្គាល់លោកដោយសារតែលោកតែងតែការពារក្តីនៅក្នុងសំណុំរឿងក្តៅរឿងនយោបាយជូនគណៈបកនយោបាយមកពីគណៈបកប្រឆាំងតាមពិតទៅលោកជួងជងីគឺជាអតីតសិស្សពូកែផ្នែកអក្សរសាស្ត្រខ្មែរនិងគណិតវិទ្យាលោកបានប្រឡងចូលមហាវិទ្យាល័យនៅឆ្នាំ1991សិក្សាផ្នែករូបវិទ្យាបន្ទាប់មកនៅឆ្នាំ95ទើបលោកប្រឡងចូលមហាវិទ្យាល័យច្បាប់ងាកមកលោកជួងជងីវិញខ្ញុំជឿជាក់ថានៅក្នុងនាមលោកជាសិស្សពូកែជំនាន់នោះច្បាស់ណាស់ថាមានឱកាសច្រើននៅក្នុងការជ្រើសរើសនៅការងារផ្សេងផ្សេងអញ្ចឹងតើថាហេតុអីបានជាលោកសម្រេចជ្រើសរើសអាជីពជាអ្នកច្បាប់ទៅវិញយ៉ាងសូមជឿញបាទដោយសារតែខ្ញុំតាំងពីក្មេងមកខ្ញុំស្រឡាញ់វិជ្ជាជីវៈពាក់ព័ន្ធទៅនឹងវិស័យច្បាប់អញ្ចឹងហើយទើបខ្ញុំមកសម្រេចមកសិក្សាច្បាប់ហើយពីសិក្សាច្បាប់ចប់គូមកបំពេញការងារពាក់ព័ន្ធវិស័យច្បាប់វិញបាទចា៎លោកជួងជងីឋិតក្នុងវ័យ7 50ឆ្នាំនេះលោកមានបទពិសោធន៍ការពារក្តីរយៈពេលប្រហែលជា10ឆ្នាំហើយមិនអញ្ចឹងចា៎បាទបាទចានៅក្នុងការបំពេញការងារជាពិសេសគឺការពៀក្តីក្នុងសំណុំរឿងក្តៅក្តៅរបស់អ្នកនយោបាយមកពីគណៈបកប្រឆាំងកន្លងមកនឹងខ្ញុំចង់នឹងថាតើលោកជួបប្រទះនឹងការលំបាកអ្វីខ្លះដែរចាបាទក្នុងការពៀរឿងក្តីពាក់ព័ន្ធនឹងគណៈបកប្រឆាំងខ្ញុំគូការពៀរឿងក្តីពាក់ព័ន្ធគឺសង្គមទាំងនឹងដូចថាអ្នកវិភាគសង្គមអ្នកតាមដានស្ថានភាពនយោបាយសង្គមទាំងដែរដូចជាករណីសង្គមសុខទាំងជាដែរបាទនៅក្នុងការពីរឿងក្តីជាងជាងគឺខ្ញុំជួបប្រធានការលំបាកច្រើនហើយដំបូងកិច្ចការឬក៏ការប្រជុំឬក៏ការលំបាកដែលខ្ញុំជួបផ្ទះហ្នឹងគឺមានអ្នកខ្លះគាត់ថាដូចជារឿងអាងនៅពេលដែលស្ងថាខ្ញុំជាមេធាវីការពីឲ្យគណៈប្រឆាំងអញ្ចឹងនេះជាការលំបាកមួយហើយការលំបាកមួយទៀតគឺសំខាន់រឿងក្តីដែលខ្ញុំកាន់ជារឿងក្តីពាក់ព័ន្ធនឹងសង្គមនិងពាក់ព័ន្ធនឹងនយោបាយពិសេសគឺពាក់ព័ន្ធអ្នកកណ្ដាលអញ្ចឹងទោះបីខ្ញុំមើលឃើញយ៉ាងច្បាស់ថាគោលក្តីខ្ញុំមិនខុសទៅតាមផ្លូវច្បាប់ក្តីប៉ុន្តែលទ្ធផលដែលទទួលបានពីការសម្រេចរបស់តុលាការគឺធ្វើឲ្យខ្ញុំខកចិត្តញញញ័រហើយទោះបីខ្ញុំខំលើកហេតុផលលើកសំអាងច្បាប់យ៉ាងណាក៏ពិបាកនឹងទៅរួចក្នុងការសម្រេចក្តីពីតុលាការដែរបាទចាក្រៅពីការលំបាកដែលជួបប្រទះនៅក្នុងការបំពេញវិជ្ជាជីវៈការងាររបស់លោកនឹងថាតើលោកធ្លាប់ជួបនៅការគម្រាមកំហែងណាមួយនៅខាងក្រៅឆាកដែរទេចាក្នុងការបំពេញការងារការពិសិដ្ឋកូនក្តីហ្នឹងគឺខ្ញុំប្រឈមចំពោះមុខច្បាប់ត្រង់ថាយើងការពិសិដ្ឋកូនក្តីយើងបានល្អប៉ុន្តែជាក់ស្ដែងនៅតុលាការខេត្តកណ្ដាលគឺបានចាត់ប្រកាន់ពីបទផ្ដំជួបបាយរួចរាល់ប៉ុន្តែខ្ញុំការពិសិដ្ឋកុំគ្រីខ្ញុំបានអោពេលដែលគេយកកុំគ្រីខ្ញុំទៅប៉ុននីតិអត់មានឯកសារឃុំខ្លួនដូច្នេះប៉ុនតែនីតិខេត្តកណ្ដាលគេអត់មានឯកសារជាសម្អាងដើម្បីឃុំខ្លួនកុំគ្រីខ្ញុំកុំគ្រីខ្ញុំក៏បានដើរចេញពីប៉ុនតែនីតិជាមួយខ្ញុំត្រឡប់ទៅផ្ទះវិញប៉ុន្តែចុងក្រោយតឡាការខេត្តកណ្ដាលបែរជាមកចាត់ប្រកាន់ខ្ញុំថាខ្ញុំផ្ដំជួបឲ្យលួចរត់ដល់កុំគ្រីខ្ញុំទៅវិញដែរនេះគឺជាការប្រឈមអយុត្តិធម៌បំផុតដែលមន្ត្រីតឡាការមិនបំពេញការងារខ្លួនបានល្អបែរជាមកចាត់ប្រកាន់ថាខ្ញុំបំពេញច្បាប់ទៅវិញនេះគឺជាការប្រឈមពិបាកបំផុតដែលអ្នកមានអំណាចយកសាបានរត់យកមកចាត់ប្រកាន់ខ្ញុំដែលខ្ញុំអត់មានកំហុសបានចា
lúc chung chung nghĩ có phải hai giờ thọ ban lư hái bẹp pon từ những ca bẹp cái này là bao lúc còn lòng máu nó ban lư nó ca lực lang pizza thì nãy chân mà chân nuôn đại ban hai lúc thai chỉ mê thì vì ca bẹp cái mà đại chân nè lúc vô chẳng nãy đại chấm bùa ca vô khơi bạn đi là bao bây giờ còn riêng mà chân nuôn cha ແລະຄະລາເກນຍີຄະລະຄະນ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 ະຄະ
ងទេហើយកូនក្តីខ្ញុំដែលបង្កាក់ខ្ញុំទើបគាត់ដឹងច្បាស់ថាតើកម្រិតណាដែលអាចឈ្នះបានកម្រិតណាដែលមិនអាចឈ្នះបានបាទចាខ្ញុំឆ្ងល់មួយទៀតថាហេតុអ្វីបានជាលោកជ្រើសរើសជាមេធាវីការពារក្តីជូនអសរជនមកពីគណៈបកប្រឆាំងទៅវិញចាពាក់ព័ន្ធទៅនឹងរឿងក្តីនយោបាយចាទី1គាត់ផងខ្ញុំហើយទី2ពេលដែលខ្ញុំមើលទៅឃើញថាគួរតែជួយទីព្រោះខ្ញុំសង្កេតឃើញថាកូនក្តីទាំងអស់ហ្នឹងគឺគាត់គួរតែទទួលបានសេវាកម្មច្បាប់ល្អល្អពីមេធាវីដែលហ៊ានតបាដូច្នេះខ្ញុំគិតថាខ្ញុំអាចជួយយកទទួលជួយការពារបានទោះបីមិនមានផលប្រយោជន៍ក្តីទោះបីប្រឈមចំពោះប្រឈមនៅក្នុងការពារក្តីយ៉ាងណាក៏ខ្ញុំហ៊ានទទួលការពារដែរសំខាន់គឺខ្ញុំមានចន្ទៈចង់ការពាររឿងក្តីអញ្ចឹងចាសំណួរមួយទៀតនៅក្នុងការងាររបស់លោកគឺឃើញថាតាមរយៈដែលលោកបានរៀបរាប់ឡើងពីខាងដើមហ្នឹងគឺមានការជួបប្រទះនូវបញ្ហាជាច្រើននិងថែមទាំងមួយទៀតពាក់ព័ន្ធទៅនឹងបញ្ហាសេដ្ឋកិច្ចវិញខ្ញុំជឿថាអាជីពជាមេធាវីក៏ប្រហែលជាមិនអាចជួយឲ្យមេធាវីអាចខ្លាយជាអ្នកមានខ្លាយជាមហាសេដ្ឋីដែរមិនអញ្ចឹងទេលោកជុងជងីចាក្នុងបទពិសោធន៍ខ្លួនខ្ញុំផ្ទាល់ប្រសិនបើខ្ញុំគិតប្រយោជន៍សេដ្ឋកិច្ចជាចម្បងខ្ញុំអត់ធ្វើមេធាវីខ្ញុំទៅបើកចំនួនផ្នែកពាណិជ្ជកម្មវិញប៉ុន្តែខ្ញុំពិនិត្យមើលតាមភាពស្រុកខ្មែរជាទូទៅប្រសិនបើមេធាវីគិតប្រយោជន៍ខ្លួនឯងជាចម្បងងាយប្រព្រឹត្តបំពាននឹងវិជ្ជាជីវៈមេធាវីណាស់ប៉ុន្តែបើមេធាវីនឹងគាត់ចង់ជួយយុទ្ធសាស្ត្រជាចម្បងអានឹងគឺគាត់រៀងកំសត់ស្កស្កល់ផ្នែកសេដ្ឋកិច្ចឲ្យបានចាដូច្នេះខ្ញុំចង់លើកថាតើលោកនឹងមានបំណងចង់ផ្លាស់ប្តូរអាជីពនេះទេនៅថ្ងៃណាមួយចាមិនទេខ្ញុំពេញចិត្តវិជ្ជាជីវៈនេះតាំងពីថ្មីមកអញ្ចឹងខ្ញុំនៅតែប្រើវិជ្ជាជីវៈមេធាវីនេះដើម្បីជួយការទីអ្នកណាដែលគាត់ស្គាល់ខ្ញុំដែលខ្ញុំយល់ថាគួរតែផ្ដល់សេវាកម្មច្បាប់ដល់គាត់ខ្ញុំនៅតែប្រើរហូតតទៅប៉ុន្តែប្រសិនបើមានឱកាសចូលទៅជួយផ្នែកនយោបាយអាចជួយប្រយោជន៍ដល់សង្គមជួយយុទ្ធសាស្ត្រដល់សង្គមមានប្រសិទ្ធភាពជាងមេធាវីខ្ញុំអាចទៅដែរចាចាសូមអរគុណលោកមេធាវីជួងជងីដែលបានចំណាយពេលប្រកិច្ចសម្ភារជាមួយវិទ្យុវិយោនៅថ្ងៃនេះសូមជម្រាបលាលោកចាបាទសូមអរគុណសូមជម្រាបលាបាទបើមើលពីក្រៅទៅទីក្រុងភ្នំពេញគឺពិតជាទីក្រុងគុជដែលអ្នកមានជីវភាពទូទៅអាចរស់នៅសល់សុខលើកំណត់មានប្រាក់ប្រើប្រាស់សម្ភារៈទំនើបហឺហាក៏ប៉ុន្តែបើសិនមើលឲ្យមែនតែនទៅទីក្រុងគុជនេះមិនមែនជាឋានសួគ៌សម្រាប់អ្នកទីតក្ររកព្រឹកខ្វល់ងាកនោះឡើយអ្នកក្រច្រើនណាស់បានសម្រេចចាក់ចេញពីសុខកំណាមកផ្សងព្រេងនៅសំតុបផ្សងព្រេងនៅទីក្រុងភ្នំពេញដើម្បីស្វែងរកមុខរបរផ្សេងៗសម្រាប់ចិញ្ចឹមជីវិតតែជីវិតអ្នកក្រដែលរស់នៅទីក្រុងត្រូវតស៊ូពុះពារដើម្បីជីវិតយ៉ាងណានោះជាបន្តសំស្ដាប់នីតិអាជីពនិងមុខរបរដែលរៀបចំជូនដោយធុជធារាដូចតទៅអង្គយក្រមកម្ដៅថ្ងៃទឹកមុខស្រពូនក្រៀមក្រំក្បាលជួតក្រមាគឺដូនចាស់មាសប្រំនៅមុខគាត់មានដាក់ផ្កាឈូកមានទៀនធូបសម្រាប់ថ្វាយព្រះគាត់គឺជាអ្នកមកពីខេត្តកណ្ដាលគាត់មកលក់ផ្កានៅមាត់ទន្លេមុខព្រះបរមរាជវាំងក្បែរព្រះអង្គដងកើដូនចាស់រូបនេះបានរៀបរាប់ប្រាប់ខ្ញុំពីមុខរបររបស់គាត់និងជីវភាពយ៉ាងដូចនេះកាលយើងលក់អញ្ចឹងទៅមួយថ្ងៃអត់អស់ទេជួនណាចាប់ពីម៉ោង7និងម៉ោង8បានប្រញាក់គ្រៀនតិចតួចបានលុយអញ្ចឹងហើយត្រូវម៉ោង8គេបិទពហារនេះម៉ោង9នេះបានទៅផ្ទះរាល់ថ្ងៃអញ្ចឹងហ្មងម៉ោង9យប់បានទៅផ្ទះនិយាយថ្ងៃដល់បានបានប្រាក់ចំណូលមួយថ្ងៃបានតែ20,000ទេបាត់អីផាត់សុហុយបាត់អីវាពិបាកគឺជាជួយមួយតាមគេយកពេញថ្លៃមួយថ្ងៃ30,000ណា30,000ដល់យើងឲ្យគេ20,000អញ្ចឹងទៅរត់ទៅគាត់បានទុបទល់ការទុបទល់យើងអង្គុយសង្កត់ដុំទៀនក៏រត់អំណាចគេមិនឲ្យយើងធ្វើមិនអញ្ចឹងអញ្ចឹងឲ្យយើងត្រូវយើងមានអាជីពបន្តិចបន្តួចបើគេមើលមកអាណិតគេដាក់ទៀននៅយើងទៅពី
quan rưu mùi mập quan rưu mùi buôn pram rồi chẳng hạn là tam tử thiê kì mưu tư mê tam lục chá ná bởi dương miên thì có hay thật liêng phá cháu mà chốt buôn quan pram cháu ngày nắng lặng mà chốt viên miên tiên miên thu buôn quan pram đâu nó xây bầm bầy quan việc xây cháu mà chốt mạch vết mà chốt cháu miên là phần năng cá mà cú à buôn pon pram buôn pon ban ấy cho buôn pon chợ đâu lụa rồi ngày ban tê ngày nâng cái lăng thay nó chạy rồi đó khán sai khán sai mà cơ mà giờ đi mà giờ tao mặt không tin nữa nè à tần cá sro chạy là này tụm cái cách bị giúp và lâm láng cái mà đòi đạt cả on cái chè lụt bọc bọc tới ra thà tinh thu từ tê phong mẹ cha mà phong niên ui thèm hỏi ban ha anh ấy thông mà niên ở ấp bàn thu cái thì mà cho tiền này em cho thu ủa thu quá cha thu pram rồi ông pram phòn buôn phòn pram rồi pram phòn nhưng lúc vừa ca thì kêu nó chân na cô lục ca đang ban chân anh bì rồi chân na ọt miền rồi thập ca đang cài tì mình tiếng cái trái chân na cô lục ban được lụa ở kia mình dân tay tặng ọt đang ban pram rồi cho chân na vừa khát với nó rồi thập cùng ở kia tạ tu thi thập bầm non màu hơi dừng lụa cài tì nhé chân cô lụa chân chay cho ban chân anh khát ọt khát tư ເບິ່ງຈັ່ງເນາະជាមនុស្សចាស់ជរាផងទីតក្រផងការលក់ផ្ការបស់គាត់គឺរោគចំណូលបានត្រឹមតែ2000រៀលក្នុងមួយថ្ងៃលោកយាយត្រូវរ៉ាប់រងរោគប្រាក់ចិញ្ចឹមកូនដែលពីការដោយសារគ្រោះថ្នាក់ចរាចរណ៍នៅក្នុងបន្ទប់ទៀតចាជួលផ្ទះគេដែរមួយខែ50ទាំងទឹកទាំងភ្លើងដឹងប្រមាណនេះចៅ ប៉ុន្តែដល់គ្នានឹងវិជ្ជារាវាបាក់វាបែកទៅនឹងវាទៅជាពិបាករកការងារធ្វើមិនរួចគាត់ទៅជាកម្លាំងរបស់ខ្ញុំជួយសំគ្នាចឹងទៅ ហើយឡើយនៅជាមួយកូនស្រីនោះចាដល់ណាជាមួយនឹងគាត់គ្រោះថ្នាក់អញ្ចឹងចាគ្រោះសាស្ត្រាចារអញ្ចឹងរងហើយលោកយាយរោតែជាគាត់គង់ចាវាពិបាកអញ្ចឹងគាត់ចាស់ខ្ញុំពិបាកវិធានគួរមានអ្នកគ្រោះសាស្ត្រាចារយ៉ាមួយនឹងមកភ័យជាងហើយទៅជិះម៉ូតូគេនឹងបុកអាឡបងវត្តទៅបៃអាលីបាល់អស់សងៃនឹងឥឡូវឥឡូវជួយធ្វើអីក៏មិនបានណា ជួយធ្វើអីវាសង្គមនេះផងណាមានស្រាលបន្តិចទៅមានម៉ាបន្តិចទៅវាចំហើមួយថ្ងៃមួយទៀតដល់យើងអង្គុយរោចឹងបានបាទខ្ញុំឡើងពេញនឹងភឿនផងខ្ញុំនឹងឯណាឯនេះបាទខ្ញុំដាច់ចិត្តទៅជួលផ្ទះគេនៅពេលឯងវិញលោកយាយវ័យ80ឆ្នាំបន្តទាំងមុខស្ងួតថាគាត់ក៏ជាជនក្រីក្រដែរប៉ុន្តែអាញាធរហាក់មិនអើពើដល់គាត់នឹងគ្រួសារឡើយដោយសារជីវភាពលំបាកខ្លាំង គាត់ ដាច់ចិត្តខ្ចីលុយរាប់របស់ឯកជនដើម្បីបង់ថ្លៃផ្ទះក្រចង់ចៅជាថាគេលុយរត់ណាចៃអីអីអាចធ្វើទៅថតទៅអីទៅតែបាត់អីដែរមានព្រមឃុំគេមិនដែលឫសអះឡើងទៅសុំឲ្យទៅចៃអ្នកក្រពិតប្រកបទៅគេមិនដែលផកជិលយ៉ាងគួយចឹងចាំគួយជឿនឹងគួយទៅដល់ដៅមកមួយបន្តរោដើមឈើឈោក ជ្រោកជណារត់ណាច់គេមកជ្រោកជណាគេមកជ្រោកទេវាខ្សិចខ្សីសួនគេគេមកចូលជ្រោកទេគាត់អត់លហឹងចឹងចៃមកមានបានអីគាត់ដល់លុយជីម៉ូតូឌុកលឹកបឹកទៅផ្ទះហ្នឹងរលុយជីអត់តុកតុកទៅបានទេទៅផ្ទះខ្ញុំដេកបានប្រហែល2យប់3យប់ហើយទៅជួលផ្ទះគេពេលឯងនៅហ្នឹងទេឥឡូវចាំងជីម៉ូតូថ្លៃផងរអត់បានខ្ញុំមកខែនេះខ្ញុំរអត់ទៅបាន បានតែមកទឹកនឹងសំសហួយល្មមទៅឆ្ងាយទៀតអត់សល់បើគិតទៅវាមិនតបបួនអាលុយមកតុកតុកនឹងវាឆ្ងាយយើងជិះមួយថ្ងៃឲ្យគេមួយថ្ងៃជិះមួយថ្ងៃឲ្យគេមួយថ្ងៃដល់ពេលជួលផ្ទះថ្លៃខ្វល់រំតាំងសហួយថោកប៉ុន្តែសំលុយនោះឲ្យថ្លៃផ្ទះគេមិនរួចត្រូវយើងរាប់បានតែមិនសល់ទេ mà khai chuột mà khai là khoác khát đó chứ rộp cái mà ngại mà khai
khai cho chạy lùi kì nâng riệp rồi cho lùi cho áo kia rồi thay lùi chạy đến xây lùi ông ca ớt đi lùi ông ca ớt đại bán chạy lùi kì rộp nơi nắng cháy rộp mà ngay mà mơ nè rộp mà ngay mà mơ ngay mà mơ bây đọc ngay ông chạy mà khoảng ca cái bây mơ nè đọc ngay áp bây chẳng ai lùi lùi chạy bắt đọc ngay ca cái bay ngày bay tập hơn đang tập vô kim sâm mình thường ngày này ao thà dùng mình đi ăn luôn đi chơi rồi chết chứ cô chân ngư chân khai ăn luôn ở kia mưa ra về bữa mình vô phát hàng vô hà sập rễ về thử một chân ngay bằng cái pi mơn vô rồi bán ngót từ phật chết bây giờ mình đi ăn luôn ông kết ở mình lục dây miệt prâm từ ruộng giang lồng bá đây một ngày lụa ca ban chùm nô tịch túi nâng trâu từ tù bẩn tốc trên chùm con thèm thiệt bề khắc quạt lùi tổ chất nâng chỉ vất ở bọc quát đại tôi sờ lá pi mình nuôi cha đôi khnếp xanh tiết kề miền côn mờ thẻ toam cột cúng cột cón mình ao lùm bạ lòi ta cùng liệt ở viên nẹ miên nâng nẹ cró bất chi mình ai lục bẩm bắt ban rư giang nà lúc nẹ ai chưa bị bọt ở miền cướp bắt cá bắt sâm phía bắt bị phía nâng nề tì sầm khăn chỉ tràn tiết tam bảy giờ bịch video FM 105.5 MHz sai chân bị rịch thì nỉ phồng bính 105.5 MHz khai presse anu 88 MHz khai bắt đầm bong nâng khai siêu mềm nâng tam bảy giờ kế hạ tâm po www.videofm.com chân áp nick cam vật tiếp sai bắt đầm miên rịch về mềm mao rồi bảo bịch video ban chia mặt đầu tì bên chập hay nhưng xong xong ở con chim bồ câu tam dance đáp rồi bảo bong bong tăng bị đam rồi mốc nâng xong mà phải tô rồi cầm hot score ở ban cả lăng đã chết tận à nếp bên này nhưng xong thả chân thi nãy được nom cam vật tiếp sai bắt đầm miên rồi nâng sạc cây cầm sai bắt đầm miên rồi bảo bịch video tăng off xong ở con nâng xong chụp được liền.